នេះហើយជារបស់ខ្មែរយើងបងប្អូនខ្ញុំពិតជារួមភើមែនទែននៅពេលដែលឃើញវត្តមាននំខ្មែរយើងជាច្រើនមកបានចូលរួមក្នុងកម្មវិធីផ្សេងៗអញ្ចឹងណាបច្ចុប្បន្នគឺមានវត្តមាននំខ្មែរយើងច្រើនមែនទែនហើយខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលពុកម៉ែបងប្អូនយើងគាត់បានយកនំខ្មែរយើងធម្មតាទៅកែច្នៃធ្វើជានំមួយដែលថាសោភ័ណភាពគឺអស្ចារ្យហើយស្អាតអញ្ចឹងណាមិនមែនថាតែនំខ្មែរទេសូម្បីតែផ្លែឈើក្នុងស្រុកយើងនេះដូចជាផ្ដិបស្វាយដូចជាក្តឹបម្កាក់ផ្លែស្វាយអញ្ចឹងគឺគាត់អាចយកមកកែច្នៃហើយរៀបចំបាននឹងមកស្អាតចូលរួមក្នុងកម្មវិធីយ៉ាងមកស្អាតតែម្ដងហើយចាស្ដែងព្រឹកនេះនំគឺត្រូវបានរៀបចំឡើងដើម្បីទទួលភ្ញៀវកិត្តិយសក្នុងកម្មវិធីហែចំនួននៅពេលព្រឹកអញ្ចឹងណាសម្រាប់ពុកម៉ែបងប្អូនយើងគាត់ហែចំនួនហើយគាត់មានបង្អែមញ៉ាំអញ្ចឹងទៅញ៉ាំជាមួយនឹងអាហារពេលព្រឹកអញ្ចឹងទៅគឺពុតជាតំណងហើយនំខ្មែរយើងបងប្អូនអើយពិតជាគាត់ចង់និយាយថាគាត់បកកែច្នៃនំធម្មតាទេប៉ុន្តែគាត់យកទៅកែច្នៃធ្វើចេញជារូបរាងស្អាតអញ្ចឹងណាមិនត្រឹមតែមានរូបរាងស្អាតទេសូម្បីតែរសជាតិរបស់គាត់ក៏ឆ្ងាញ់ដែររសជាតិរបស់គាត់គឺផ្អែមតិចឡំអញ្ចឹងណាដល់ពេលយើងធ្វើរៀងតូចបែបនេះដល់ពេលញ៉ាំទៅមួយអាម៉ាត់គឺវាអត់ងាយត្រឡន់ទេបងប្អូនហើយបាននិយាយមែនតើតាក់ទងជាមួយកញ្ចក់សេវាកម្មទាំងអស់នេះធ្លាប់តែឃើញបងប្អូនយើងតាមបណ្ដាខេត្តផ្សេងជាពិសេសខាងភ្នំពេញគឺមានច្រើនមែនទែនគឺមានច្រើនប៉ុន្តែបច្ចុប្បន្នណាគឺនៅក្នុងក្រុងសីផនខេត្តបន្ទាយមានជ័យយើងក៏មានដែរគឺនៅមានខាងសុខានិពន្ធបើសិនជាពុកម៉ែបងប្អូនយើងមានតម្រូវការចង់បានតាក់ទងជាមួយនឹងនំខ្មែរនំអឺរ៉ុបឬក៏មជូរបែបហ្នឹងយើងទៅដាក់ក្នុងកម្មវិធីមិនថាកម្មវិធីមង្គលការជប់លៀងអីទេឲ្យថាត្រូវការបងប្អូនយើងអាចតាក់ទងទៅគាត់បាននិយាយរួមទៅនៅទីនេះគឺគាត់មានតាក់ទងមួយកញ្ចប់គឺមានច្រើនកញ្ចប់តូចកញ្ចប់ធំអញ្ចឹងណាវាអាស្រ័យលើពុកម៉ែបងប្អូនយើងត្រូវការហើយបាននិយាយពីគុណភាពសាច់នំរសជាតិនំវិញគឺគាត់ធានាឲ្យតែម្ដងគឺថ្មីគឺអត់មានធ្វើទុកមុនទេគឺអត់មានធ្វើទុកមុនទេបើសិនថាថ្ងៃស្អែកនេះកម្មវិធីហើយយប់នេះគឺដឹងតែដាច់យប់ហើយទាំងនំខ្មែរទាំងនំអឺរ៉ុបអញ្ចឹងណាហើយសម្រាប់បងប្អូនអ្វីដែលពិសេសមួយទៀតតាក់ទងជាមួយនឹងពណ៌នំដែលបងប្អូនយើងបានឃើញពណ៌លឿងពណ៌រៀងខៀវហ្នឹងគឺអត់មានដាក់លាក់ទេពណ៌ហ្នឹងគឺសិតតែពណ៌ធម្មជាតិទាំងអស់ពណ៌ហ្នឹងគឺយកចេញពីបន្លែផ្លែឈើឬក៏ផ្កាមួយចំនួនអញ្ចឹងណាគឺអត់មានប្រើលាក់ទេហើយការវិខ្ចប់គឺស្អាតមែនតើការវិខ្ចប់ទាំងអស់នេះគឺសិតតែស្លឹកតើយបងប្អូនស្លឹកតើយគេយកមកធ្វើជាតងរៀបចំកាច់ក្បាច់ក្បូរអញ្ចឹងណាគឺស្លឹកតើយនិងស្លឹកចេកអញ្ចឹងទៅប៉ុន្តែពីច្រើនខ្ញុំឃើញស្លឹកតើយគឺច្រើនមែនតើស្លឹកចេកគឺគេយកទៅដេកដាក់ជាបាត់កញ្ច្រែងបាត់អីអញ្ចឹងទៅមើលទៅគឺពិតជាស្អាតមែនតើទាំងអស់នេះហើយគឺជាការកែច្នៃធ្វើឲ្យនំខ្មែររបស់យើងគឺវាមានតម្លៃអញ្ចឹងណាកាលពីមុននំរបស់យើងគឺមិនសូវជាមានមុខមាត់ប្រមាណទេនៅក្នុងកម្មវិធីអញ្ចឹងគឺអត់មានទេប៉ុន្តែបច្ចុប្បន្នគឺមានដោយសារតែមានពុកម៉ែបងប្អូនយើងគាត់កែច្នៃវាធ្វើឲ្យវាបានរូបរាងស្អាតបានអញ្ចឹងទៅណាហើយធ្វើទៅវាមានគុណភាពសោភ័ណភាពរសជាតិឆ្ងាញ់ហើយយើងអាចចូលមកក្នុងកម្មវិធីអញ្ចឹងហើយធ្វើឲ្យនំរបស់យើងហ្នឹងគឺកាន់តែមានតម្លៃគឺកាន់តែមានមុខមាត់អញ្ចឹងទៅហើយបើយើងក៏លេចមើលមជូរក៏មិនចាញ់គេប្រហែលដែរមជូរមានច្រើនមុខមានទាំងពីបត្រាមានទាំងពីផ្លែចពូមានទាំងពីផ្លែស្វាយមានទាំងពីផ្លែតបែកមានទាំងពីផ្លែគេហៅថាផ្លែនេះគេ strawberry និយាយរួមទៅ strawberry គឺដាច់ជាងគេគ្រាន់ដាក់ពឹបអស់លេងបងប្អូនអើយបាននិយាយទៅមជូរហ្នឹងគឺគេដាក់នៅថ្ងៃចូលរោងគឺគេដាក់មជូរប្រហែលជា10មុខបើតាមខ្ញុំចាំណាប្រហែលជា10មុខហើយនឹងអំបិលគេ5 6មុខអូចង់និយាយថាគឺពិតជាតំណងមែនទែនបងប្អូនអើយតាក់ទងជាមួយនឹងមជូររបស់គាត់ណាគឺថ្មីស្រស់ជាមួយនឹងម្កាក់អីគ្រឿងត្រាំរបស់គាត់ហ្នឹងចង់និយាយថាគឺរបស់ថ្មីគឺគាត់អត់មានត្រាំទុកយូរអីទេបើហើយជាមួយថ្ងៃ2ថ្ងៃហ្នឹងឯងរបស់ត្រាំណាហើយជាមួយនឹងផ្លែឈើនិយាយរួមទៅផ្លែឈើគឺតាមរដូវណាមានផ្លែឈើអីគឺគាត់ដាក់ផ្លែឈើហ្នឹងហើយដល់ខែត្រេងយើងដាក់ត្រេងអញ្ចឹងទៅសំខាន់ឲ្យតែនិយាយតម្លៃនេះត្រូវគឺអត់ជាបញ្ហាទេសំខាន់ផ្លែឈើណាហើយសំខាន់មួយទៀតបងប្អូនតាក់ទងជាមួយនឹងអំបិលម្ទេសរបស់គាត់គឺគាត់ធ្វើដោយខ្លួនគាត់ផ្ទាល់តែម្ដងគឺអត់មាននាំចូលមកទេតាក់ទងជាមួយនឹងគ្រឿងត្រាំក៏ដូចគ្នាដែរគឺគាត់ធ្វើដោយខ្លួនគាត់ផ្ទាល់គឺគាត់គិតគូរសុវត្ថិភាពទៅដល់អ្នកញ៉ាំអញ្ចឹងណាអូខេដូច្នេះហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលមានតម្រូវការតាក់ទងជាមួយនឹងកញ្ចក់សេវាកម្មទាំងអស់ហ្នឹងមិនថាខេត្តបន្ទាយមានជ័យប៉ោយប៉ែតបាត់ដំបងសៀមរាបទេឲ្យថាមានតម្រូវការអូខេពុកម៉ែបងប្អូនយើងអាចតាក់ទងទៅគាត់បានសុខានិពន្ធណាសុខានិពន្ធហ្នឹងគឺនំប៉័ងនិពន្ធនៅក្រុងសីផនយើងនឹងឯងបាទខ្ញុំនិយាយថានំប៉័ងនិពន្ធនៅក្នុងក្រុងសីផនប្រកាសជាមានពុកម៉ែបងប្អូនយើងគាត់ស្គាល់ច្រើនដោយសារតែគាត់លក់ដូរទីនេះណាគឺយូរឆ្នាំហើយដូច្នេះហើយនំប៉័ងនិពន្ធនិងសុខានិពន្ធហ្នឹងគឺតែមួយទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលមានតម្រូវការអូខេពុកម៉ែបងប្អូនយើងអាចតាក់ទងទៅគាត់បានចាំមើលខ្ញុំដាក់ព័ត៌មានបន្ថែមនៅក្នុង comment ណាតាក់ទងជាមួយនឹង Facebook page ឬក៏ Telegram Facebook លេខទូរស័ព្ទអីហ្នឹងដាក់ក្នុង comment ពុកម៉ែបងប្អូនយើងអាចចូលទៅមើលបច្ចៈបន្ថែមបានអូខេចាំពីខ្ញុំមេលីគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយ